ស្វាគមន៍សម្រាប់ការវិលមកកាន់ channel របស់ខ្ញុំសាជាថ្មីវីដេអូនេះដែរខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាបាទទៅលើការរកលុយនៅក្នុងគម្រោងឬក៏ project មួយដែលមានឈ្មោះថា Soso Value ដែលគម្រោងមួយនេះតាមពិតទៅនៅក្នុង season 1គឺវាបានចែកលុយឬក៏ចែកកាក់ទៅដល់ user ឬក៏អ្នកលេងក្នុងគម្រោងរបស់គេនេះម្ដងរួចមកហើយដែលការនោះគឺការចែកគឺចែកទំហំធំតែម្ដងគឺម្នាក់គឺបានច្រើនមែនទែនសម្បីតែខ្ញុំផ្ទាល់ខ្ញុំបាន5ទៅ$600ពីគម្រោងនេះដែរហើយអ្នកដែលគាត់លេងដែលមិនសូវអាសាសោះក៏គាត់ទទួលបាន$100ដែរអញ្ចឹងគម្រោងនេះការពី project ទី1គឺគិតចាប់ពីអ្នកលេងគឺចាប់ពី season 2ឡើងទៅគឺគេនឹងចាប់ផ្ដើមចែកឲ្យសម្រាប់ season 2សន្ទុះគឺ level season 1គេចែកពី level គេគិតជា level 2ឡើងទៅគេចែកលុយឲ្យហើយសម្រាប់ season 2នេះអត់ទាន់កំណត់នៃការបែងចែកលក្ខខណ្ឌមកគេដោយវៀតណាមទេប៉ុន្តែសម្រាប់ខ្ញុំគិតថាបងប្អូនអរគ្នាដែលអត់ទាន់មានគម្រោងមួយនេះទេឬក៏អត់ទាន់ចូលរួមលេងជាមួយវាទេគួរតែសាកបងលេងជាមួយវាទៅដោយសារតែ Soso Value នេះជាគម្រោងមួយដែលយើងរកលុយដោយ free ទេសំខាន់ឲ្យតែយើងអាសាចូលមកលេងជាមួយវាមួយថ្ងៃម្ដងឬក៏2ដងទេបងប្អូនអរគ្នាទទួលបានការសន្សំបន្ទុកហើយនៅពេលដែលមានការបែងចែកពី project នេះមកវិញបងប្អូនអរគ្នាអាចនឹងមានឱកាសទទួលបានការបែងចែកហើយទទួលបានលុយដូចគេអ្នកចូលរួមលេងដែរព្រោះវា free ទេអត់តម្រូវយើងដាក់លុយមកកាក់ម៉ាស៊ីននេះទេហើយ Soso Value នេះមកតាមខ្ញុំមើលទៅថ្ងៃក្រោយទៅបាទថ្ងៃមុខទៅគឺមានគេចូលរួមលេងវាច្រើនមែនតើដោយសារវាជា project មួយល្អសម្រាប់ trader ផងដែរយើងអាចចូលមកតាមដានតម្លៃទីផ្សារមិនថាជាទីផ្សារ crypto forex ឬក៏ stock អីទេបងប្អូនអ្នកចូលបានឧទាហរណ៍ថាយើងចង់ដឹងតម្លៃឬក៏យើងចង់ដឹងក្រាបពាក់ព័ន្ធជាមួយ BTC មួយបងប្អូនគ្រាន់តែចូលមកនេះបងប្អូននឹងឃើញហើយយើងអាចគូសក្រាបគូសហ្នឹងក៏បានដែរ Soso Value នេះយើងអាចគូសបាទនេះចូលគូសជួយមកចុចគូសមើលបានដឹងទាំងអស់ថាអូយើងចង់គូសដឹងតម្លៃវានៅក្នុងនឹង support ប៉ុណ្ណា resistance ប៉ុណ្ណាចង់ដឹងវា up trend down trend ប៉ុណ្ណាសម្រាប់គាត់បងប្អូនយើងដែលជាអ្នក trader ណានឹងដឹងហើយអាចចូលមកតាមដានតម្លៃហ្នឹងបានហើយជាពិសេសទៀតគឺយើងអាចសន្សំ point បានសន្សំ point នៅត្រង់ចំណុចនេះបានសន្សំ point តែគ្រាន់តែយើងចូលមកសន្សំវាលេងទៅតាមរយៈ daily test ប្រចាំថ្ងៃនេះណាតាមរយៈ daily test នេះ daily test កន្លែងនេះបងប្អូនគ្នាទទួលបានបន្ទុកបន្ថែមហើយនៅពេលមានការបែងចែកអីតាមត្រូវថ្ងៃបានរាប់រយរាប់ពាន់ទៅវាក៏ថាបានដែរឲ្យតែយើងអាសាចូលមកលេងជាមួយវាហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់បានចុះឈ្មោះជាមួយវាទេខ្ញុំក៏បានដាក់វីដេអូពីរបៀបការបង្កើតគណនី Soso Value ដើម្បីសំបន្ទុកនេះនៅក្នុង link នៅខាងក្រោមវីដេអូដូចគ្នាឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាបានកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំអញ្ចឹងណានេះបងប្អូនទាំងអស់គ្នាគ្រាន់តែយកបានម្រាមដៃចុចទៅលើចំណងជើងនៅលើវីដេអូដែលបងប្អូនទាំងអស់គ្នាកំពុងតែមើលទៅបងប្អូនទាំងអស់គ្នាឃើញកន្លែងនេះបើសិនមកទូរស័ព្ទវាលោតនៅខាងក្រោមប៉ុន្តែបើនៅក្នុង tablet ឬក៏ iPad វានៅចំហៀងនេះវិញបងប្អូនទាំងឃើញកន្លែងនេះខ្ញុំសរសេរថារបៀបនៃការចុះឈ្មោះបង្កើតគណនីជាមួយ Soso Value ហើយឃើញរូប YouTube មួយចុចលើវាទៅគឺវានាំបងប្អូនចូលទៅដល់ទម្រង់នៃការបង្កើតជាមួយគណនីរបស់វាហើយមួយទៀត link ខ្ញុំដាក់ខាងក្រោមដែរបាទ link សម្រាប់ចុះឈ្មោះហើយមួយវិញទៀតសម្រាប់បងប្អូនទាំងគ្នាដែលចង់រកលុយជាមួយគម្រោងឬក៏ project មួយនេះបងប្អូនត្រូវតែមានជាមួយនឹង exchange ផងដែរមានដូចជា OKX Binance ឬក៏ Bitget ដែលជា exchange សម្រាប់យើងដកលុយនៅពេលយើងរកបានពី airdrop ហ្នឹងហើយយកមកចាយយើងបានចូលកងធនាគារស្រុកខ្មែរយើងដើម្បីដកមកចាយណាបងប្អូនទាំងគ្នាអាចបង្កើតបានគ្រាន់ចុចលើពាក្យថា more ហើយខ្ញុំក៏ជា KOL នៃ exchange ទាំងអស់ដែរនៅពេលបងប្អូនទាំងគ្នាបង្កើត exchange តាមរយៈតំណ link ឬក៏ដាក់ referral code របស់ខ្ញុំបានទទួលបាន 20% ជាលុយ rebate ត្រឡប់ទៅវិញបាទគឺចំណេញមែនទែនហើយបានតែសម្រាប់តែ referral code របស់ខ្ញុំទេសារតែខ្ញុំគឺជា KOL ឬក៏បងប្អូនអាចចុះជាមួយ KOL ផ្សេងៗក៏បានដែរគឺបានដូចគ្នាប៉ុន្តែបើសិនបងប្អូនទាំងគ្នាមើលវីដេអូរបស់ខ្ញុំហើយអាចចុះជាមួយ referral code របស់ខ្ញុំបានអូខេចេញរបៀបនៃការចុះឈ្មោះជាមួយ exchange ទាំងអស់ហ្នឹងខ្ញុំបានដាក់ហើយគឺរបៀបនៃការបង្កើតមិនថាជា Binance Bitget OKX ទេខ្ញុំដាក់នៅទាំងអស់ហើយ referral code ខ្ញុំដាក់នឹងដែរបងប្អូនទាំងគ្នាអាចមើលបានឬក៏បងប្អូនទាំងគ្នាមានអីអត់យល់ពាក់ព័ន្ធជាមួយនឹងការបង្កើត Soso Value ឬក៏ exchange ទាំងអស់ហ្នឹងទេអាច join ក្នុង group Telegram របស់ខ្ញុំបានដែលខ្ញុំដាក់ខាងក្រោមដូចគ្នាគឺ group Telegram សម្រាប់ join ដោយការ join គឺមិនតម្រូវឲ្យបងលុយមកកាក់ម៉ាស៊ីនទេ join ឲ្យ free ចងល់ផ្សេងៗអាចសួរខ្ញុំបានអូខេអញ្ចឹងចូលមកដល់សាច់រឿងយើងវិញសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់បង្កើតជាមួយ Soso Value ហើយណាកុំភ្លេចបាទកុំភ្លេចដូចខ្ញុំបញ្ជាក់អញ្ចឹង Soso Value គឺគេមានកន្លែងសន្សំបន្ទុករបស់គេអញ្ចឹងអានេះគឺជា account ថ្មីរបស់ខ្ញុំទេនៅ00ឡើយទេសម្រាប់បងប្អូនដែលថ្មីទៅពេលបង្កើតហើយចូលមក Line Starter Pack នេះគ្រាន់តែ complete ទាំងអស់ហ្នឹងទៅបងប្អូនទាំងគ្នាទទួលបាន50,000 point ជាងហើយ50,000 point បើយើងគិតទៅគឺ level 1ចិត្តដល់ level 2ហើយយើងព្យាយាមលេងបន្ថែមទៅគឺយើងដល់ level 2ហើយធ្វើម៉េចព្យាយាម up level នេះ ឡើងនេះហើយ level ហ្នឹងគឺគិតលើបន្ទុកនេះបងប្អូនមើលឡើងនេះlevel 1របស់គេគឺ50,000អញ្ចឹងព្យាយាម up ធ្វើម៉េចឲ្យបានឡើងដល់ level 2 level 3ទៅហើយសំបន្ទុកតាមរយៈយើងចូលមកនេះគឺនៅក្នុង daily test របស់យើងប្រចាំថ្ងៃហ្នឹង daily test ហ្នឹងគឺទី1គឺយើងចូលមក check in ទី2 like មក like ជាមួយ Instagram TikTok ហើយចូលមក view នេះ view index របស់គេនេះ view list របស់គេខ្ញុំបង្ហាញនៅក្បាលវីដេអូមុនអញ្ចឹងយើងចូលទៅមើលក៏ចូលទៅមើលហើយយើងពេលហើយយើងចុច verify វា
អូខេចុច verify បងប្អូនទទួលបានបន្ទុកនេះបន្ទុករបស់វាចុច got it មួយហើយចូលមកនេះ like ជាមួយ account X ចូលទៅមើល YouTube ជួយរបស់គេទៅហើយខ្ញុំបញ្ជាក់តិចសម្រាប់បងប្អូនទាំងគ្នាដែលចង់រកលុយបាននៅក្នុងគម្រោងនេះតើបងប្អូនទាំងគ្នាមានជាមួយគណនី X មាន Instagram មាន TikTok ព្រោះទាំងអស់គឺវា link គ្នាហើយរបៀបនៃការ link ខ្ញុំបានប្រាប់នៅក្នុងរបៀបនៃការចុះឈ្មោះជាមួយ social value នេះហើយអូខេតោះហើយចុងវីដេអូខ្ញុំបង្ហាញពីរបៀបនៃការចុះឈ្មោះដូចគ្នាខ្លាញ់បងប្អូនទាំងគ្នាអត់ទាន់យល់ថាយើងចុះឈ្មោះជាមួយវាដោយរបៀបណាតឥឡូវយើងចូលទៅមើលពីរបៀបនៃការបង្កើតគណនីជាមួយ social value តែម្ដងបងប្អូនអញ្ចឹងសម្រាប់របៀបនៃការចុះឈ្មោះគឺងាយស្រួលទេបងប្អូនទាំងគ្នាដែលកំពុងតាមដានទស្សនាវីដេអូរបស់ខ្ញុំគ្រាន់តែយកព្រាមដៃចុចលើចំណងជើងវីដេអូនេះមកបងប្អូនទាំងគ្នាឃើញ link កន្លែងនេះខ្ញុំសរសេរថា link សម្រាប់ចុះឈ្មោះហើយបើសិនបើនៅលើទូរស័ព្ទគឺវា load នៅខាងក្រោមវីដេអូអូខេអញ្ចឹងចុចលើ link ហ្នឹងទៅគឺវានាំបងប្អូនទាំងគ្នាចូលដល់ទម្រង់នៃការចុះឈ្មោះជាមួយនឹង project ឬក៏គម្រោង social value នេះហើយអូខេអញ្ចឹងទម្រង់ដំបូងគឺវាបង្ហាញនៅលើ browser ទេបាទនៅលើ browser ដូចជា browser Chrome Opera Mini Firefox ជាដើមហ្នឹងអូខេអញ្ចឹងនៅពេលបងប្អូនចូលមកដំបូងនេះគឺវា load យើង sign up ណាហើយបងប្អូននេះបំពេញចូល Gmail address របស់យើងត្រង់ចំណុចនេះមកហ្នឹងហើយបន្ទាប់ពីបងប្អូនទាំងគ្នាបំពេញ Gmail address នៅចុងកន្ទុយវា load សញ្ញាតិចពណ៌បៃតងហើយបងប្អូនទាំងគ្នាឃើញខាងក្រោមនេះគឺគេដាក់ឲ្យយើងបំពេញជាមួយនឹងpassword ណាហើយ password ខ្ញុំសូមណែនាំថាបងប្អូនអាចដាក់តាមជាមួយអក្សរធំអក្សរតូចនិងសញ្ញាឬក៏យើងអាចដាក់ password នៃ Gmail របស់យើងបានដែរអញ្ចឹងគម្រោងនៃ password ឧទាហរណ៍ថាឥឡូវខ្ញុំដាក់មកសំបាទខ្ញុំសូមបើកឃើញសំបូអូខេសំបូបាទ1 2 3អញ្ចឹងទៅហើយសញ្ញាតិចតួចមកហ្នឹងគឺជា password ដែលផ្លូវការតែម្ដងគឺជាទូទៅមិនថាជាការបង្កើត Gmail បង្កើតអីទេ Facebook Exchange ផ្សេងៗទេគំរូ password គួរតែផ្ដើមនៅអក្សរធំអក្សរតូចនិងសញ្ញាហើយបងប្អូនឃើញកន្លែងនេះពេលយើងបង្កើតត្រឹមត្រូវកន្លែងនេះវាលុបសញ្ញា tick ឲ្យយើងណាហើយកន្លែង confirm password នេះបងប្អូនដាក់ឲ្យដូចគ្នាមកគឺយក password ខាងលើនេះមកដាក់កន្លែង confirm password នេះដាក់ដូចគ្នាអូខេអញ្ចឹងបំពេញវាមកនៅមកដល់នេះអញ្ចឹងបន្ទាប់ពីដាក់ password confirm password ដាក់ Gmail រួចរាល់ហើយបាទចុច verify achievement នេះមួយមកអូខេយើងចុចឲ្យវា load បញ្ជាក់ថាយើងគឺពិតជាមនុស្សពិតប្រាកដដែលបានបង្កើតគណនីហ្នឹងមិនមែន robot ទេបន្ទាប់ពី load សញ្ញា tick success នេះហើយចុចលើពាក្យថា next មកហើយបងប្អូនរងចាំតិចគឺវានាំបងប្អូនចូលក្នុងទម្រង់បែបនេះកន្លែងនេះគឺគេនឹងផ្ញើសារជាលេខកូដ6ខ្ទង់ចូលទៅក្នុង Gmail របស់បងប្អូនទាំងគ្នាអញ្ចឹងចូលមកក្នុង Gmail ដើម្បីទទួលសារហ្នឹងមកនៅបងប្អូនទាំងគ្នាអញ្ចឹងនៅពេលបងប្អូនទាំងគ្នាចូលមកក្នុង app Gmail នេះគឺនឹងឃើញសារ alert មួយគេដាក់ social value ហើយនេះគឺជាលេខកូដ6ខ្ទង់ដែលគេផ្ញើមកណាអញ្ចឹងយកលេខកូដទៅផាសចូលក្នុងកន្លែងដែលគេតម្រូវយើងបំពេញមកគឺ742 108អូខេ742 108យើងចូលមកក្នុងកន្លែងយើងវិញហើយវាយមក7បាទមិញគឺ742 108អូខេបន្ទាប់ពីបងប្អូនទាំងគ្នាវាយបញ្ចូលរួចរាល់អស់ហើយបងប្អូនរងចាំតិចកន្លែងចុច share វាក៏បានដែរ share ឲ្យវាស្គាល់ចឹងមកហើយបងប្អូនរងចាំតិចមកវាផ្ទៀងផ្ទាត់ហើយគឺវា load ចូលមកក្នុង app auto តែម្ដងអញ្ចឹងនេះគឺជា app ដំបូងហើយគេមាន gift របស់គេយើងអាចមើលឡើងនេះដើម្បីទទួលបាន gift 10000 EXP នេះអូខេអញ្ចឹងចុចមើលលើនឹងមួយមកហើយកន្លែងខ្ញុំសូមមិនបង្ហាញទេដោយសារតែខ្ញុំខ្លាចជាប់ copyright លើវីដេអូរបស់ខ្ញុំតែបងប្អូនមើលអាហ្នឹងមកដើម្បីទទួលបាននេះ10000 XP នេះហ្នឹងហើយអញ្ចឹងបន្ទាប់ពីមើលវីដេអូគេចប់ហើយបងប្អូនគ្នាចូលមកឡើងនេះគឺជាកន្លែងអាចពិនិត្យបន្ទុករបស់យើងបានណាហើយបងប្អូនគ្នាចូលប្រចាំថ្ងៃត្រង់ចំណុចហ្នឹងមកបងប្អូនគ្នានឹងឃើញបន្ទុករបស់យើងនៅក្នុងដូចគ្នាអញ្ចឹងនេះយើងចុចលើ XP បន្ទុករបស់យើងមកវានាំបងប្អូនគ្នាចូលមកដល់កន្លែងមួយទៀតគឺជាកន្លែងឲ្យយើងសន្សំបន្ទុករបស់យើងជារៀងរាល់ថ្ងៃតាមរយៈកន្លែងហ្នឹងអូខេយើងចុចនេះ profile របស់យើងមកនៅបងប្អូនគ្នាអញ្ចឹងនេះគឺជាតារាងបន្ទុករបស់យើងហើយខាងក្រោមនេះគឺជា test ផ្សេងបើសិននឹងទូរស័ព្ទខ្ញុំបញ្ជាក់អញ្ចឹងគឺវា load នៅខាងក្រោមហ្នឹងហើយនេះជាទម្រង់ tablet គឺវា load ឲ្យយើងគៀនហ្នឹងអញ្ចឹងកាលពីក្បាលវីដេអូខ្ញុំបង្ហាញឲ្យពីរបៀបនៃការចូលមកសន្សំបន្ទុករាល់ថ្ងៃនៅក្នុង social value ហើយសម្រាប់បងប្អូនគ្នាដែលថ្មីទើបតែចុះឈ្មោះថ្មីបងប្អូនគ្នាអាចចូលមើលកន្លែងនេះបានឧទាហរណ៍ថាគេឲ្យយើងមើលវីដេអូនេះមួយដើម្បីទទួលបាន10000 point បងប្អូនគ្នាក៏ចូលមើលហើយចេញមកវិញមកយើងទទួលបានចំនួន10000 point ហ្នឹងហើយចូលទៅ follow ជាមួយ TikTok របស់ social ទៅហើយមួយទៀតនេះកន្លែងនេះគ្រាន់តែចូលទៅ visit កន្លែង social value index របស់គេចុចលើ visit មួយមកឥឡូវខ្ញុំបង្ហាញឧទាហរណ៍មួយចូលទៅ visit មួយទៅបងប្អូនអរគ្នានឹងឃើញបន្ទុករបស់យើងក៏ចូលហើយនេះយើងចូលហើយអូខេហើយយើង break ត្រឡប់ថយក្រោយវិញមកbreak ត្រឡប់ថយក្រោយមកបងប្អូនអរគ្នានឹងឃើញបន្ទុករបស់យើងវាកើនឡើងហ្នឹងហើយបងប្អូនអរគ្នារងចាំតិចសារ internet របស់ខ្ញុំ slow ហើយខាងលើនេះគឺជា level បាទកាលពី season 1គឺគេចែកគិតចាប់ពី level 2ឡើងទៅបាទ level 2ឡើងទៅគឺទទួលបានបន្ទុកហើយបន្ទុករបស់គេគឺគេគិតតាម point នេះបែងចែកទៅតាមហ្នឹងណាអញ្ចឹង season 2អត់ទាន់ច្បាស់ថានឹងចែកថ្ងៃណាឬក៏ snapshot ថ្ងៃណាទេប៉ុន្តែបើសិនមកវាចែកខ្ញុំនឹងបង្ហាញជូនបងប្អូនអរគ្នាតែខ្ញុំបញ្ជាក់អញ្ចឹង
អាចចូលរួមលេងជាមួយវាទៅព្រោះថាគម្រោងនេះគឺគម្រោង free ទេអត់ត្រូវការដាក់លុយអីមកកាក់ម៉ាស៊ីនអីយកចូលដើម្បីទទួលបានការវិនិយោគទេគឺលេងដោយ free តែម្ដងមិនសិនមកយើងប្រឹងលេងគឺយើងទទួលបានលុយហើយបើយើងអត់ប្រឹងទេយើងអត់មានបន្ទុកឱកាសនៃការទទួលបានលុយគឺក៏អត់មានដែរអញ្ចឹងខ្ញុំបញ្ជាក់បន្តិចនៅពេលចុះឈ្មោះដំបូងបងប្អូនអរគ្នាគាត់នៅ complete test របស់គេទាំងអស់នេះនឹងទទួលបាន level 1បាទ level 1ហើយលេងប្រហែលជាមួយអាទិត្យអីទៀតគឺ pass ដល់ level 2ហើយគឺអត់យូរទេហើយបន្ទាប់ពីហ្នឹងមកគឺយើងព្យាយាមនៅខ្លួនឯងសន្សំធ្វើម៉េចវាបានដល់ level កាន់តែខ្ពស់ទៅនេះ level វាឡើយនេះគឺ level 0ហើយណាអញ្ចឹងនៅក្នុងហ្នឹងគឺមានឲ្យ follow TikTok ហើយចូលទៅ follow X បងប្អូនចូលអស់ទៅចុច visit លើកន្លែងទាំងអស់ទៅដើម្បីយើង complete របស់គេហើយបើសិនបើអត់ច្បាស់ទេចូលទៅមើលវីដេអូនៃការចុះឈ្មោះជាមួយកម្មវិធីនេះដែលខ្ញុំដាក់នៅខាងក្រោមដូចគ្នាខ្ញុំលម្អិតដែរប្រព័ន្ធជាមួយការ connect ជាមួយនឹងកម្មវិធី X Twitter ឬក៏ការសំបន្ទុកបន្ថែមនៅក្នុង social value ហ្នឹងអូខេអញ្ចឹងវីដេអូនេះអត់មានច្រើនទេមានតែប៉ុណ្្នឹងទេខ្ញុំគ្រាន់តែចង់បញ្ជាក់បន្ថែមបងប្អូនអ្នកទៅលើការសំបន្ទុកបាទជារៀងរាល់ថ្ងៃដែលយើងចូលមកកន្លែងនេះ daily test នេះមកបងប្អូនអ្នកឃើញបន្ទុកជារៀងរាល់ថ្ងៃតាមរយៈការ check in តាមរយៈការ like ការ comment ឬការចូលទៅ visit នៅក្នុងគម្រោងរបស់គេហ្នឹងអូខេចុះវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណសម្រាប់បងប្អូនអ្នកបានចំណាយពេលតាមដានទស្សនាវីដេអូខ្ញុំតាមដានរហូតដល់ចប់បាទសូមអរគុណសូមគោរពលា